បាទ hello hello សួស្តីមិត្តភក្តិអស់គ្នាថ្ងៃនេះខ្ញុំបាទសូមបាទអីយឺមថ្ងៃនេះខ្ញុំបានវិលមកជួបប្រិយមិត្តទៀតហើយនៅខ្សែវីដេអូថ្មីដែលនិយាយពីការឆែកលេខគេថាយើងឆែកលេខទូរស័ព្ទខ្លួនយើងឆែកទូរស័ព្ទខ្លួនយើងដោយដៃខ្លួនយើងមិនចាំបាច់អល់ទៅតែណាអីនឹងដើម្បីដឹងលេខទូរស័ព្ទរបស់យើងអត់ចាំលេខទូរស័ព្ទអតោះជួយចុច subscribe វីដេអូនេះមួយមកបានមុននឹងចូលទៅដល់ការបកស្រាយនិងការបង្ហាញផ្ទាល់នៅលើ screen ទូរស័ព្ទហើយនេះខ្ញុំសូមបង្ហាញពីការឆែកពីប្រព័ន្ធទី1 Medphone ទី2 Sarkhan កុំឲ្យខាតពេលយូរតោះយើងទៅតាមដានទាំងអស់គ្នាបានឥឡូវយើងទៅដល់កន្លែងវាយនេះចំណុចយើងវាយនេះតែគាត់មកបាទដើម្បីវាយឆែកលេខប្រព័ន្ធមិត្តហ្វូនយើងត្រូវចាប់ដើមដោយផ្កាយ99999ហើយត្រង់ជ្រុះបន្ទាប់មកទៀតយើងត្រូវចុចសញ្ញាបញ្ជូនស៊ីមួយរបស់ខ្ញុំគឺមិត្តហ្វូនជួយប៉ាច់មកនេះបាទវាលោតហើយនេះយកYour phone number welcome to MSMT. Your phone number is នេះយើងដកទៅ355មកគឺ097និងដាក់0ហើយអានេះលេខកូដប្រទេសទេ6849561ហើយហ្នឹងចំពោះការឆែកលេខនៅក្នុងប្រព័ន្ធ smartphone បាទឥឡូវយើងចូលទៅដល់ការឆែកលេខហើយលើកនៅក្នុងប្រព័ន្ធសាខាម្ដងប្រព័ន្ធសាខាយើងវាយផ្កាយមកវាយលេខ1លេខ2ហើយត្រង់ជ្រុកហើយយើងចុចបញ្ជូនញ៉ាំជូនប៉ាច់ស៊ីម2នេះបានគឺវាលោតហើយគឺ092139561នេះជាកន្លឹះខ្លីដែលនិយាយនៅក្នុងមិត្តហ្វូនក្នុងសាខាក្នុងដើម្បីឆែកលេខបាទសូមអរគុណដល់ការតាមដានទស្សនាខ្សែវីដេអូខ្លីកន្លឹះខ្លីដែលនិយាយអំពីការឆែកលេខទូរស័ព្ទខ្លួនឯងដែលខ្លួនឯងមិនបាច់ពឹងពាក់លើអ្នកដទៃហើយវីដេអូក្រោយខ្ញុំនឹងលើកយកពីការឆែកលេខទូរស័ព្ទ smart ម្ដងហើយថ្ងៃនេះខ្ញុំបាទសូមបញ្ចប់តែត្រឹមហ្នឹងហើយចំពោះអ្នកដែលមិនទាន់បាន subscribe ប្រសិនបើចាប់អារម្មណ៍អាចចូលស្រឡាញ់ចូលចិត្តអាចជួយចុច subscribe និង comment ឬក៏ share ម្នាក់មួយម្នាក់មួយ like អ្នកមួយអ្នកមួយបានដើម្បីជាកម្លាំងចិត្តក្នុងការបង្កើតវីដេអូថ្មីថ្មីទៀតដើម្បីបង្ហាញដល់បងប្អូននៅកន្លឹះខ្លីៗតែអ្នកដែលមិនទាន់ចេះគឺអាចមើលតែអ្នកមិនទាន់ចេះគឺអាចអស់រំលងហើយក៏អរគុណដល់ការរកការគ្រប់គ្រងផ្សេងៗដែលនៅលើ channel KH Learning របស់ខ្ញុំបាទសូមអរគុណបាយបាយ